សូមជឿនរឿងតបាល់កិនវេទមន្តតើអ្នកមានដឹងទេថាមូលហេតុអីបានជាទឹកសមុទ្រមានរសជាតិប្រៃកាលពីព្រេងនាយនៅក្នុងភូមិមួយមានបងប្អូនពីរនាក់ឈ្មោះរ៉ាមនិងឈ្មោះសាមរ៉ាមគឺជាបងប្រុសហើយរ៉ាមជាអ្នកមានទ្រព្យសម្បត្តិស្ទុកស្ដមណាស់ចំណែកឯសាមគឺជាប្អូនហើយជីវភាពគាត់ក្រីក្រខ្លាំងណាស់ថ្ងៃនេះនៅក្នុងភូមិបានរៀបចំកម្មវិធីបុណ្យភូមិគ្រប់គ្រប់គ្នាសប្បាយរីករាយណាស់ប្រឡេកមកមើលគ្រួសារសាមវិញគាត់មិនបានចូលរួមសប្បាយដូចគេទេគាត់មិនមានអាហារហូបចុកបរិបូរណ៍ហើយរ៉ាមថ្ងៃនេះក៏គាត់មិនមានអាហារហូបចុកគ្រប់គ្រាន់ដែរសាមក៏បានសម្រេចចិត្តទៅសុំការពឹងពាក់ពីបងប្រុសរបស់គាត់ខុសពីការរំពឹងទុករបស់គាត់បងប្រុសរបស់គាត់មិនបានជួយអ្វីដល់គាត់ឡើយមានតែដេញសាមឲ្យចេញទៅផ្ទះគាត់ត្រឡប់ទៅវិញសាមបានត្រឡប់មកផ្ទះជាមួយនឹងទុកមុខយ៉ាងក្រៀមក្រំនៅតាមផ្លូវសាមក៏បានជួបជាមួយលោកតាចាស់ម្នាក់គាត់ចាំជួយច្រត់លោកតានោះក៏បានសួរទៅកាន់សាមថាតើមានរឿងអីនឹងចៅហើយដើម្បីមកក្រៀមក្រំលេះកូនគូទៅសบายព្រោះថ្ងៃនេះគឺថ្ងៃបុណ្យភូមិណាកូនលោកតាអើយគ្រួសារចៅមិនមានអីបរិភោគទេចៅបានតែសុំឲ្យបងប្រុសជួយដែរប៉ុន្តែគាត់មិនអាចជួយចៅបានទេចៅពិតជាមិនដឹងត្រូវធ្វើដូចម្ដេចទេមិនអីទេចៅអញ្ចឹងបើចៅអាចជួយលើកដុំឈើនេះមកព្រះតាតានឹងជួយឲ្យចៅក្លាយជាអ្នកមានបានណាលើដូច្នេះសាមក៏បានលើកដុំឈើដាក់លើស្មារបស់គាត់វាក៏ដើរតាមលោកតាម្នាក់នោះសំដៅទៅផ្ទះរបស់គាត់នៅពេលទៅដល់ផ្ទះលោកតានោះក៏បានយកនំពុំមួយប្រគល់ទៅឲ្យសាមហើយនិយាយថាណែណែចៅយកនំនេះចូលទៅក្នុងព្រៃចៅនឹងឃើញដើមឈើបីដើមនៅជិតគ្នាហើយនៅជិតនោះផងដែរចៅនឹងឃើញដុំថ្មមួយចៅត្រូវសម្លឹងមើលយ៉ាងម៉ត់ចត់នោះចៅនឹងឃើញផ្លូវចូលរូងភ្នំហើយហើយក្នុងរូងភ្នំនោះក៏មានបុរសទើប3នាក់នោះនៅដែរឯងត្រូវប្រយ័ត្នណាព្រោះគេចូលចិត្តនំនេះណាស់គេអាចហ៊ានពេញពីចៅក្នុងតម្លៃប្រមាណក៏បានដែរព្រោះគេត្រូវការនំនេះណាស់ប៉ុន្តែចៅមិនត្រូវយកប្រាក់ពីពួកគេឡើយចៅត្រូវសុំប្ដូរជាមួយនឹងត្បាល់កិនវិញណាចៅសាមក៏បានមកដល់រូងភ្នំនេះហើយក៏បានជួបបុរសទឿទាំង3នាក់បុរសទឿទាំង3នោះបានឃើញនំពុំនៅក្នុងដៃរបស់សាមបុរសទឿម្នាក់ក៏បាននិយាយទៅថាឯងអាចនំពុំមកយើងមកយើងអាចទៅអីអ្វីក៏បានតែឯងតែឯងចង់បានខ្ញុំចង់បានត្បាល់កិនមួយខណៈពេលដែលសាមបានយកត្បាល់កិនហើយដើរចេញមកនោះបុរសទឿម្នាក់ក៏បាននិយាយទៅថានេះមិនមែនជាត្បាល់កិនធម្មតាទេព្រោះពេលដែលឯងចាប់ដឹងកិនឯងនឹងបានដូចអ្វីគ្រប់យ៉ាងដែលឯងផងនៅពេលដែលគ្រប់គ្រាន់ហើយនោះឯងត្រូវយកកណាត់ពណ៌ក្រហមមកគ្របពីលើវានោះវានឹងឈប់ភ្លៀងសាមមិនបងអង្គយូរឡើយគាត់ក៏បានយកត្បាល់នោះមកដល់ផ្ទះប្រពន្ធនិងកូនកូនរបស់គាត់កំពុងភ្លៀងខ្លាំងណាស់សាមក៏បាននិយាយទៅកាន់ប្រពន្ធរបស់គាត់ថាប្រពន្ធសម្លាញ់ឆាប់យកកន្ទេលមកក្រាមើលសាមក៏បានដាក់ត្បាល់នោះនៅលើកន្ទេលរួចក៏ចាប់ដាំបង្វល់ហើយនិយាយទៅកាន់ត្បាល់នោះថាអូត្បាល់កិនអើយត្បាល់កិនខ្ញុំសូមអង្គរមកអង្គរពិតជាបានចិញ្ច្រានណាស់ចិញ្ចពីក្នុងត្បាល់ដែលកំពុងតែសាមកំពុងកិនហើយសាមក៏បន្តទៀតអូត្បាល់កិនអើយត្បាល់កិនសូមឲ្យម្សៅមកជួងមកម្សៅនំដែលសាមសុំនោះបានចេញមកច្រើនទៀតហើយរួចគាត់ក៏យកកណាត់ក្រហមមកគ្របទៀត
បន្ទាប់មកគាត់ក៏បានឲ្យប្រពន្ធរបស់គាត់រៀបចំចំអិនម្ហូបអាហារបរិភោគយប់នេះពួកគាត់បានហូបឆ្អែតហើយគេងនឹងលក់យ៉ាងសុខស្រួលហើយបន្ទាប់សែនបានយកអង្ករនិងម្សៅនំដែលនៅសល់យកមកលក់នៅផ្សារពេលត្រឡប់មកពីផ្សារវិញសែនក៏បានចាប់ដាំបង្វិលត្បាល់កិនបន្តទៀតលោកនេះគាត់បានសុំស្បៀងអាហារពីត្បាល់កិនទៅតាមមុនដូចច្រើនណាស់ហើយយកទៅលក់នៅផ្សារបានប្រាក់ជាច្រើនតែប៉ុន្មានថ្ងៃសោះសាមក៏បានឲ្យជាអ្នកមានហើយមានជាងបងប្រុសរបស់គាត់ទៀតដោយសារតែវេទមន្តត្បាល់កិននេះគាត់បានសុំអ្វីគ្រប់យ៉ាងសុំបីតែកណាត់ក៏គាត់អាចសុំបានដែររ៉ាមដែលជាបងប្រុសរបស់សាមកាត់ចិត្តច្រណែននិងភាពសប្បាយមានបានរបស់គ្រួសារសាមគាត់បានគិតក្នុងចិត្តថាប្រហែលថ្ងៃមុនគ្រួសារសាមក្រីក្រខ្លាំងណាស់រកតែអ្វីហូបមិនបានផងហេតុអីបានជាថ្ងៃនេះមានខ្លាំងម្ល៉េះយប់មួយរ៉ែមបានលួចចូលទៅក្នុងផ្ទះរបស់សែនការពិតត្រូវបានវាតដាងនឹងផ្ទះរបស់គាត់រ៉ែមក៏រួចក៏មានគម្រោងចង់លួចត្បាល់វេទមន្តនោះនៅពេលដែលសែនទៅលក់នៅអេបសារ៉ែមក៏បានចូលមកលួចត្បាល់នោះហើយនាំគ្រួសារចាក់ចែងទៅនៅលើកោះឆ្ងាយគ្មានអ្នកណាម្នាក់ដឹងឡើយរ៉ែមបានជិះទូកសំដៅទៅលើកោះនៅលើទូកប្រពន្ធរបស់រ៉ែមក៏បានសួរថាគ្រាន់តែត្បាល់មួយទុយសោះអាចធ្វើឲ្យបងប្រុសបោះបង់ចោលឲ្យគ្រប់យ៉ាងតើបងចង់នាំពួកយើងទៅណាដើម្បីបំបត្តិនៅចំណងរបស់ប្រពន្ធខ្លួនរ៉ែមក៏ចាប់ដើមបង្វិលត្បាល់រួចក៏និយាយថាអូត្បាល់កិនអើយត្បាល់កិនយើងសុំអំបិលចេញមកអំបិលចេញមកច្រើនណាស់ច្រើនរហូតធ្វើឲ្យទុកទៀងហើយប្រពន្ធរបស់សែនឃើញដូចនេះក៏បានប្រាប់ប្តីបាននឹងចាំមិនទៀតមិនព្រមមិនជួបបងទៀងទៅបើមិនដូច្នេះទេទុកនឹងលិចហើយអំក៏និយាយថាបងមិនដឹងទៅមិនជួបវាយ៉ាងម៉េចទេបងមិនបានឃើញសែនមិនជួបវាផងអំបើបានចេញមកច្រានទៅច្រានទៅធ្វើឲ្យទូកនោះលិចបាត់ហើយតែមិនគ្រូសាក៏លិចស្លាប់ក្នុងទឹកនោះដែរគេគ្រប់គ្នាមានជំនឿថាបើវេទមន្តនេះនៅតែបន្តកិនក្នុងទឹកដែលជាហេតុធ្វើឲ្យទឹកសមុទ្រមានរសជាតិប្រៃ